គណៈកម្មការកែរំចំងពលពីទាំងរមជួលចិត្តក្រ ாய் ពេលដែលស្ទុះទៅជូតរបួឲ្យនឹងទឹកភ្នែកឲ្យគណៈកម្មការព្រំសំណាងនៅពេលដែលមានការប្រគួតដ៏ធំនោះបងប្អូនជាទីគោរពរាប់អានការប្រគួតរវាងព្រំសំណាងនឹងស្ដេចប្រដាល់ភូមិដាលីដូចត្រូវបានបញ្ចប់ទៅដោយរលូនបន្ទော်ពីចប់ការប្រគួនគឺបានសល់នូវរឿងរ៉ាវផ្ទុះជជែកវែកញែករហូតមកទុននឹងពេលបច្ចុប្បន្នរឿងរ៉ាវដាលីដូច ដែលប្រកួតជាមួយនឹងព្រំសំណាងคล้ายទៅជាប្រធានបដយ៉ាងកណ្ដោកគករហូតមកទុននឹងពេលបច្ចុប្បន្នក្រោយពេលដែលអ្នកប្រាប្របណ្ដាញទំនាក់ទំនងសង្គមរហូតដល់តារានិងអ្នកសិល្បៈតារាកំ pl ိုင်းមួយចំនួនបានចេញមករីគុណចំពោះលោកព្រំសំណាងថាព្រំសំណាងវាយលំលំដោយកូនក្មេងនិងវាយទប់ខ្លួនដើម្បីឲ្យចាប់ទឹកយ៉ាងណាមិញពាក់ពាន់ជាមួយនឹងរឿងនេះព្រំសំណាងបានចេញមកសុំតូចជាសាធិរណា ទៅកាន់បងប្អូនមហាជនក្រ ாய் ពេលដែលគាត់នឹងត្រូវបានរងនូវសម្ពៀតនៃការវាយប្រហារអំពីសំណាក់បងប្អូនអ្នកគំត្រដោយព្រមសំណាងគាត់អាងថាគឺដំបងឡៃគឺដោយសារតែគាត់នឹងរងក្នុងការវាយមួយដៃអំពីសំណាក់ដាវលីដូចទើបបានឲ្យគាត់នឹងវងវែងវងរ័នស្មារដីតាំងតែពីដំទឹកមកម៉្លេះមួយដៃយ៉ាងឆ្ងាញ់របស់ដាវលីដូចនេះធ្វើឲ្យព្រមសំណាង បានសល់ຕົកនៅអនុសាវរីនៅក្នុងសកម្មភិយមួយនេះលោកព្រមសំណាងក៏បានបន្តទៀតថាអ្វីដែលគាត់នឹងមានការសោកស្ដាយនោះគឺគាត់ធ្វើមិនបានល្អសម្រាប់ឲ្យបងប្អូនបានទស្សនានឹងដោយសារតែគាត់នឹងរងនៅកម្ដាប់ដៃរបស់ដាវលីដូចហើយនៅក្នុងករណីដែលគាត់នឹងបានបន្តការបញ្ជាក់ចំពោះបញ្ហាទាំងនេះដូច្នោះកុំអស់ប្រិយមិត្តរបស់យើងរងចាំជួ សូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានការប្រគួតរឿងដាវលេខដូចនឹងព្រំសំណាងការពីរអំឡុងថ្ងៃទី5នៅម៉ោង7យប់គឺមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយការប្រគួតនេះប្រគួតយ៉ាងស្វិតស្វាញជាមួយនឹងស្ដេចប្រដាល់ភូមាដាវលេខដូចនេះគឺយងងៀមមកមើលអ្នកប្រគួតអ្នកទាំងពីរគឺប្រគួតបែបម៉ាហ្វៃ ឲ្យកំណត់9នាទីហើយកំណត់ចាញ់1ឆ្នាំដល់តែមានអ្នកសន្លប់នឹងក្នុងនោះផងដែរប្រៀបដូចជាការប្រកួតបែបឡេតវេអញ្ចឹងដែរឡេតវេដល់តែមានអ្នកសន្លប់ទើបបានកំណត់ចាញ់1ឆ្នាំហើយការប្រកួតជាលក្ខណៈអំបោះឆៅដែលបានកំណត់នៃការប្រកួតនេះបានបង្កឲ្យមានការភញផ្អើលយ៉ាងខ្លាំងដោយព្រមសំណាងត្រូវមួយកណ្ដាប់ដៃរបស់ដល់លេឝដូច ទៅឲ្យព្រមសំណាងនឹងត្រូវបានបាច់មុខនឹងមិនត្រឹមតែបណ្ណកែរំចង់ជាអ្នកឡើងជូតស្នាមរបួសឲ្យព្រមសំណាងនឹងក៏ដូចជាជូតទឹកភ្នែកឲ្យព្រមសំណាងដោយកែរំចង់ហាក់បីដូចជាអាណិតចង់ស្រក់ទឹកភ្នែកជាមួយនឹងព្រមសំណាងដែរដោយកែរំចង់លោកបានសរសេរនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ថាសែនអាណិតណាស់ខ្ញុំត្រូវចូលទៅជូតឈាមនឹងទឹកភ្នែកឲ្យគាត់ វិព្រោថាបងប្អូនគឺកិលាប្រដាល់ដោយតែគ្នាបេះដូងខ្មែរនិងស្រឡាញ់គុណខ្មែរនិងប្រទេសកម្ពុជាការលើកឡើងរបស់កែរមចំងនេះគឺបានបង្កឲ្យមានការអាណិតបន្ថែមទៀតចំពោះព្រមសំណាងវិព្រោថាព្រមសំណាងត្រូវរងរបួសហើយនិងត្រូវរងនៃការរិគុណដោយបងប្អូនមួយចំនួនមើលរំលងមិនដឹងថា ដាវលេចដូចគេជាស្ដាច់ប្រដាល់ដូច្នេះគេមានតិចនិកច្រើននៅក្នុងការប្រដាល់ហើយដាវលេចដូចមិនទាន់មានប្រវត្តិចាញ់នៅឡើយទេដូច្នេះព័ត៌មាននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like